បុគ្គលដែលធ្វើទៅប្រស្ចាននឹងសិល5មានការសម្លាប់លួចកុហកការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តនៅគ្រឿងស្រវឹងជាដើមបុគ្គលនោះទោះក្នុងសាសនាណាក៏ដោយទោះរត់ទៅជ្រកក្រោមព្រហ្មញ្ញសាសនាក្តីរត់ទៅជ្រកក្រោមសាសនាព្រលឹងក្តីរត់ទៅជ្រកក្រោមពុទ្ធសាសនាក្តីក៏បុគ្គលនោះមិនគេចផុតអំពីអបាយភូមិដែរព្រះមហាក្សត្រពីបុរាណព្រាហ្មណ៍កវីបណ្ឌិតពីបុរាណលោកគិតឃើញថាការបដិវត្តផ្លាស់ប្ដូរផ្នត់កំណត់សាសនានេះបើមិនពង្រួមពង្រួមឲ្យត្រឹមត្រូវទេនឹងធ្វើឲ្យមហានគរនេះចុះទន់ខ្សោយព្រោះអាស្រ័យតែបរិស័ទនៃសាសនានិងនិកាយមួយមួយមានភាពចម្រូងចម្រាសគ្នាមិនសមប្រកបគ្នាទេពលោកអ្នកប្រាជ្ញបណ្ឌិតកវីជាពិសេសព្រះមហាក្សត្រពីបុរាណកាលលោកនឹកឃើញដល់ហេតុនោះទើបបានលោកពង្រួមសាសនាទាំង3សាសនាជីខាងដើមឲ្យទៅជាប្រពៃណីសាសនាកណ្ដាលឲ្យទៅជាទំនៀមទម្លាប់ក្រោយមកសាសនាព្រះពុទ្ធសាសនានេះជាសាសនាគោលដែលយើងគួរគោរពហើយសាធុវជនប្រុសស្រីទាំងឡាយហើយថ្វីត្បិតថាពុទ្ធសាសនាបង្រៀនឲ្យដឹងថាសភាវៈទាំងឡាយសូន្យអាស្រ័យហេតុបច្ច័យវិបាករបស់កម្មមាននៅភាពមិនសារៈក្នុងលោកនេះជាលោកមិនសារៈពុទ្ធសាសនាជាវិស័យរបស់ព្រះអរិយបុគ្គលជាវិស័យរបស់បុគ្គលដែលមានដំណើររលាស់ខ្លួនចេញចាកទុក្ខចេញចាកវដ្ដានេះទើបបុគ្គលទាំងអស់នោះព្រះអង្គបានមើលឃើញថាលើលោកនេះកំថាឡាយត្រឹមតែសម្បត្តិមនុស្សទោះទេវតាក្តីទោះព្រហ្មលោកក្តីសឹកតែជាទីឥតសារៈព្រោះរោគនៅទីបំផុតមិនមានទីបំផុតមានអាស្រ័យបដិបទាប្រកបដោយអង្គ8មានព្រះនិព្វានជាដើមនេះជាផ្លូវនេះជាទ្រឹស្ដីការបង្រៀនរបស់ពុទ្ធសាសនាតែចំណែកយើងជាកុលបុត្រកុលធីតាក្នុងកម្ពុជារដ្ឋនេះថ្មីត្បិតថាលើកដំកំដំកើងព្រះពុទ្ធសាសនាដែលជាពាក្យទូន្មានរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូមែនតែឈាមផ្នត់គំនិតរបស់ពួកយើងមិនបានដើរលើផ្លូវរំដោះទុក្ខទេយើងនៅជាប់នឹងទុក្ខព្រោះបារមីយើងនៅទន់ទាបនៅខ្សោយយើងនៅអាស្រ័យការហូបចុកការទទួលទានការប្រកបរបរចិញ្ចឹមជីវិតនៅការត្រូវការក្តៅត្រជាក់នៅការនៅត្រូវការផ្អែមជូរហឹរជាដើមព្រោះយើងមិនទាន់បានសន្សំនៅអភិន្នហាបារមីដើម្បីជាផលជាផ្លូវឡើងទៅកាន់ត្រៃនេះត្រៃលោកគឺសំពៅដែលដឹកមនុស្សឲ្យទៅកាន់ទ្វាអមតៈរស់គឺព្រះនិព្វាននោះទេយើងនៅជាប់ដោយទុកក្នុងវត្តដាក់មានជាប់ដោយទិដ្ឋិមានជាប់ដោយអវិជ្ជានិងតណ្ហាមាននៅអបាទានការប្រកាន់ខ្ជាប់ដោយអ្នកប្រាជ្ញទាំងឡាយលោកនឹកឃើញអំពីហេតុបែបនេះហើយទើបលោកពង្រួមជំនឿសាសនាទាំងអស់នោះឲ្យជ្រកកោនឲ្យរួមរស់ក្នុងគ្នាទៅលោកទាំងឡាយបុណ្យនិងបាបល្អនិងអាក្រក់អាស្រ័យលើបុគ្គលដែលធ្វើហើយសាងហើយនឹងទទួលផលបានយ៉ាងនោះ
បុគ្គលដែលធ្វើទៅប្រាសចាកនឹងសិល5មានការសម្លាប់លួចកុហកការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តនៅគ្រឿងសង្វឹងជាដើមបុគ្គលនោះទោះក្នុងសាសនាណាក៏ដោយទោះរត់ទៅជ្រកក្រោមព្រហ្មញ្ញសាសនាក្តីរត់ទៅជ្រកក្រោមសាសនាព្រលឹងក្តីរត់ទៅជ្រកក្រោមពុទ្ធសាសនាក្តីក៏បុគ្គលនោះមិនគេចផុតអំពីអបាយភូមិដែរតែបើលោកទាំងឡាយប្រកបដោយអង្គ8ជាផ្លូវដែលព្រះដែលមានវិភាកព្រះអង្គប្រកាសសម្ដែងជាផ្លូវត្រូវជាផ្លូវមិនវង្វេងជាផ្លូវរួចចាក់ទុកទោះលោកទាំងឡាយនៅក្រោមដំបូលនៃសាសនាណាក៏លោកទាំងឡាយមិនសយុទ្ធចុះទៅកាន់អបាយភូមិដែរមានពាក្យដែលភិក្ខុមួយរូបទូលសួរព្រះដែលមានវិភាកថាសាសនាដតីដតីសត្វតែពលប្រកាសខ្លួនថាជាអស្ចារ្យពលប្រកាសខ្លួនថាជាព្រះអរហន្តតើយើងនឹងសង្កល់សាសនានោះបានដូចម្តេចព្រះដើមមានប្រភាកព្រះអង្គពលតបជាមួយនឹងពុទ្ធដីកាយ៉ាងនេះថាមនីលភិក្ខុសាសនាណាក៏ដោយឲ្យតែប្រកបដោយអង្គ8មាននៅអថង្គិកមៈជាផ្លូវដែលប្រកបដោយអង្គ8នោះមានហេតុមានបច្ច័យយ៉ាងណាសាសនានោះសិតតែជាសាសនាដែលត្រូវក៏បីដល់ការគោរពបូជាព្រមទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនព្រមទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនទេវតាទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនទេវតាទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនមនុស្សទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនមនុស្សទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនព្រោះហេតុអ្វីព្រោះហេតុថាសត្វតេសួរទេវលោកមិនមែនស្ថិតនៅក្នុងតែពុទ្ធសាសនាមួយទេឲ្យតែបុគ្គលគិតត្រូវធ្វើត្រូវប្រកបរបរចិញ្ចឹមជីវិតត្រូវសម្ដីត្រូវព្យាយាមត្រូវមានការតម្កល់ចិត្តត្រូវបុគ្គលទាំងឡាយនោះឈ្មោះថាជាបុគ្គលបានដល់នៅផ្លូវគឺយានដែលឈ្មោះទៅកាន់ព្រះនិព្វានហើយព្រះពោធិសត្វទាំងឡាយព្រះអង្គសន្សំបារមីក្រៅពុទ្ធសាសនាក៏មានសន្សំបារមីក្នុងពុទ្ធសាសនាក៏មានជាពុទ្ធិការកធម៌ទើបព្រះអង្គបានគ្រប់ឥតខ្វះឥតចន្លោះបានទៅដល់ត្រៃអមតៈរូបគឺព្រះនិព្វានព្រះអង្គបានត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណជាញាណខ្ពស់ឯងរកបុគ្គលណាមកប្រៀបផ្ទឹមស្មើដោយព្រះអង្គគ្មានមិនថាមនុស្សមិនថាទេវតាអាស្រ័យដូចនេះហើយខ្ញុំបកុលាខ្ញុំម្ចាស់សូមទូលប្រគេនធរដីកាបកុលាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់ជាទីរាប់អានថាមនុស្សមិនអស់អាក្រក់ទេបើអស់អាក្រក់នោះមិនមែនមនុស្សទេគេហៅព្រះដែរហើយស្មានលើកតែពីរឿងអាក្រក់បឹមតែមករោងនឹងស្ដាប់តែឮតែចំណុចអាក្រក់ឥឡូវនេះហើយសួរថាលើកពីអាក្រក់បានអីចំណេញអត់ទេវាធ្វើឲ្យរត់តែខាតទៅទេអអ្នកនេះអាក្រក់អញ្ចេះអ្នកនោះអាក្រក់អញ្ចោះឥឡូវយើងសាកលើកមើលអង្គុយគិតតែ10មីនិតនោះឃើញរឿងអាក្រក់អញ្ចេះតិចរឿងអាក្រក់អ្នកណាដែលមិនមានមនុស្សសំស្អាតអញ្ចឹងមកកាលណាផ្ទះហ្នឹងភ្ញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមសម្រាប់ម្ដងគាត់មិនចង់ឲ្យនៅសល់ទេយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំនេះលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់ដែលគេធ្វើល្អល្អនឹងអត់មើលទេនាំនេះប្រឹងតែលើកទោសអូសតំណតែរឿងអាក្រក់ហ្នឹងទៅអត់ចំណេញអីទេតែបើសិនតែយើង
បង្ហាញទៅរឿងល្អរឿងអាក្រក់វាមានហើយតែដោះស្រាយតាមទស្សនភាពជាក់ស្ដែងទៅជាពិសេសអ្នកសារព័ត៌មានអីគឺចឹងដែររឿងណាអាក្រក់អាក្រក់អីវាកើតទៅមិនសូវទៅអូសដំណើរដើមតងវាវែងទៅវាហិតទៅសបោមកទៀតណាអូយើងអាណាអាក្រក់ទៅបាត់បង់តាណាក៏ទៅស្រាប់តែវាទេហើយយើងបង្កើតតែរឿងល្អល្អទៅដល់អញ្ចឹងមនុស្សបើកភ្នែកមកឃើញរឿងល្អដល់តែឃើញរឿងល្អច្រើនចង់ធ្វើល្អអង្គគេដែរដល់ចង់ធ្វើល្អអង្គគេដែរយូរយូរមនុស្សនាំគ្នាធ្វើល្អច្រើនតែបើសិនបើកភ្នែកមកឃើញរឿងអាក្រក់មនុស្សចាប់ដើមគិតតែមិនមែនអាក្រក់អីតែអញជាអាក្រក់ដែរហ្នឹងអញ្ចឹងកុំខ្វល់ទៅជាទៅនឹងមិនរឿងមិនស្រួលណាលោករឿងហ្នឹងរឿងអត់ស្រួលលោកទាំងឡាយដូចច្បាប់ស្រោបទាញអញ្ចឹងបើយើងរោមាសយើងជួបតែមាសទេស្ពាន់សណោឯងយើងរំលងហើយអាហ្នឹងបើយើងដាក់ចិត្តថាយើងរោមាសតែបើយើងទៅរោដែកអាហ្នឹងជួបតែដែកយើងរោកលៃទៅជួបកលៃដូចលោកទាំងឡាយពេញចិត្តស្រឡាញ់ទិញរបស់កលៃអញ្ចឹងលោកទាំងឡាយសំលុយបានយកទៅទិញតែកលៃមកទេចង់ក្រោយសល់សឹកតែកលៃប៉ុន្តែបើលោកទាំងឡាយពេញចិត្តទិញតែមាសទឹកច្រើនអាម៉េចក៏ដោយពេញចិត្តនឹងទិញរបស់ពិតគឺមាសលោកទាំងឡាយសល់មាសទីបំផុតសល់មាសអញ្ចឹងហ្មងសប្តាហ៍ថ្ងៃអ្នកណាដែលគេពេញចិត្តនឹងការធ្វើការងារគឺគេសប្បាយរីករាយតែក្នុងការងារមួយថ្ងៃមួយថ្ងៃគិតតែធ្វើការងារហ្នឹងតែរករបរទទួលទានចិញ្ចឹមជីវិតអីជាដើមអញ្ចឹងតែប៉ុន្តែបើគេពេញចិត្តទាំងនិយាយដើមគេទៅមួយថ្ងៃហ្នឹងចាំមើលទៅព្រឹកទៅល្ងាចព្រឹកតូបនោះមួយទៅនិយាយដើមគ្នាមួយរឿងតែថ្ងៃបន្តិចបាយហើយហ្នឹងហេដូចនឹកដល់ទៅរកណាដែរនិយាយមួយរឿងទៀតតែល្ងាចមុនចូលដេកហ្នឹងទៅមួយរឿងទៀតតែអញ្ចឹងមួយថ្ងៃហ្នឹងសល់ទៅសល់មកចេះដឹងតែរឿងអ្នកដតីហើយអត់បានប្រយោជន៍អីសោះតាក់ជីហែងខ្ទឹមភ្លេចស្រោចទឹករហូតទៅរងាប់ទៅទៀតលោកទាំងឡាយលោកទាំងឡាយសាកយករបស់ទ្រព្យឬចំនួនជួញប្រែទៅលក់លោកទាំងឡាយបានប្រាក់ទេបានលុយទេបានទេហើយលុយហ្នឹងគេដែរមកសួរនាំថាអ្នកឯងយកពីណាអីពីណាដែរឲ្យក្តៅក្រហាយដល់យើងទេតែបើយើងសុកសុកទៅលួចគូគេយកមកលក់បានលុយឯងបានដូចគ្នាតែលុយនឹងហើយយ៉ាងម៉េចក្តៅអញ្ចឹងជីវិតយើងដូចគ្នាងាយងាយទេបើយើងប្រព្រឹត្តទៅគិតត្រូវធ្វើត្រូវផលដែលយើងបានសោយនឹងវាសុខវាយូរអង្វែងប៉ុន្តែដល់យើងបានមកដោយការខុសឆ្គងផលនឹងវាឲ្យមកយើងនៅភាពខុសឆ្គងវិញលោកទាំងឡាយមិនមែននៅក្នុងផ្ទះធំថាស្រួលទេមែននៅក្នុងឡានទំនើបថាស្រួលទេរបស់អស់នោះមិនមែនស្រួលទេរបស់អស់នោះជាគ្រឿងជំនួយទេតើតែរឿងស្រួលមិនស្រួលរឿងសុខមិនសុខវានៅលើផ្លូវចិត្តខ្លួនឯងទេអញ្ចឹងបានកប់បីធ្វើផ្លូវចិត្តខ្លួនឯងឲ្យល្អបរិសុទ្ធទៅសេចក្តីសុខទាំងអស់នោះវានឹងកើតមកលើយើងទាំងអស់គ្នាហើយកាលណាយើងថែរក្សាសុខភាពផ្លូវចិត្តបានមិនសូវមានរោគទេហើយយើងមិនសូវមានរោគផលវិបាកផ្លូវកាយវាមិនសូវមានលោកទាំងឡាយយើងកំគិតថាការកសាងសាសនានេះឥតប្រយោជន៍ឥតខ្លឹមសារអីដូច្នោះឡើយយើងប្រមូលទៅថវិកាទៅកសាងជាតិកសាងផ្លូវទៅវត្តអារាមអីមិនបាច់ប្រឹងប្រែងទេគឺគ្មានប្រយោជន៍អីទេអានោះកំគិតបែបហ្នឹងព្រោះថាពុទ្ធសាសនាហ្នឹងដើរតួសំខាន់ដូចយើងគិតមើលទៅប្រទេសជាតិយើងក្រោយពីកលាប់ចាក់មកទួលបានសុខសន្តិភាពសាថ្មីមកច្បាប់កម្ពូលនៃព្រះរាជាណាចក្រកម្ពុជាមានរដ្ឋធម្មនុញ្ញត្រា40
រំចែងពីច្បាប់នៃពុទ្ធសាសនាថាសាសនាជាសាសនារបស់រដ្ឋបាវចនាសម្រាប់ជាតិនឹងក៏ប្រកាន់យកសាសនាមួយក្នុងចំណោមដែលធានាបានឲ្យអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីក្នុងនោះចាំបាច់ត្រូវមានសាសនាមួយតើព្រោះថាសាសនាប្រែថាជាកាវចំអុលបង្ហាញយើងគិតមើលទៅថាប្រទេសជាតិយើងចម្រើនទៅបានខ្វះនៅសីលធម៌គុណធម៌តើជាពលរដ្ឋចំណុះរបស់រដ្ឋនឹងរស់នៅបានសេចក្តីសុខដោយរបៀបណាបើមនុស្សបាត់នូវគុណធម៌សុជីវធម៌សីលធម៌ការបង្រួបបង្រួមដីអនុគ្រោះដល់គ្នានឹងគ្នានឹងអញ្ចឹងសាសនាដើរតួជាបញ្ញាមួយក្នុងចំណោមបញ្ញាដែលយើងក៏បីចេះដឹងដូចទីឧទាហរណ៍យ៉ាងថាយើងរៀននៅចំណេះចំណាញជាជីវៈរហូតដល់ចប់បរិញ្ញាបត្របណ្ឌិតអនុបណ្ឌិតចប់ក្រោយបណ្ឌិតក៏ដោយបើសិនជាយើងអត់មាននៅសិលធម៌ដែលផ្ដើមចេញពីការអប់រំក្នុងសាសនាទេវាធ្វើឲ្យដែលយើងរៀនចប់ខ្ពង់ខ្ពស់ហ្នឹងឯងគួរឲ្យខ្លាចទៅវិញគួរឲ្យខ្លាចទៅវិញហើយពាក្យថាអភិបាលយើងគិតមើលអភិបាលខេត្តក៏ដោយអភិបាលស្រុកក៏ដោយកាលណាមានឈ្មោះថាអភិបាលគឺអ្នកថែរក្សាហើយអ្នកថែរក្សាហ្នឹងត្រូវប្រកបដោយសីលធម៌នឹងដែរជាចាំបាច់គុណធម៌កន្លងធម៌នឹងដែរមេត្តាធម៌ប្រោះដល់ប្រជាពលរដ្ឋដែលជាកូនស្រុករបស់ខ្លួនហើយបើសិនជាកាលណាថ្នាក់ដឹកនាំមិនប្រកបដោយធម៌ទេវាទៅជារឿងគួរឲ្យខ្លាចវិញណាយើងកាលសម័យទៅមើលសម័យថាឥឡូវបើសិនជាក្នុងតំណែងដែលយើងជាព្រះបវរវិទីព្រះរាជាគណៈថ្នាក់ទីយងព្រះមានឯកធម៌គុណខេត្តសៀមរាបទីក្រុងស្រានមស្ការថ្វាយគុំគូព្រះគ្រូភិរៈកតុវងដែលសិលធីព្រះនុគុណស្រុកសូនីគុំទីក្រុងស្រានមស្ការថ្វាយគុំគូព្រះចតុគុណសង្ឃវរោសិទ្ធិសេគ្រូចារិកាវងព្រះគុណព្រះទានទីក្រុងស្រានមស្ការថ្វាយគុំគូព្រះជាគណៈព្រះគ្រូចារិកាលោកប្រងធេរាធិរៈគ្រប់គ្រប់ព្រះអង្គទីក្រុងស្រាព្រះរាជាគូលោកអ្នកនេះឲ្យផាត់ខ្ញុំទីទីរកអាយបានបងគូហើយដល់ទីគេទីនេះមានតែតាមកម្មសិនីបែបនេះទៅមានចាំលោកទីការនៃគណៈទីបាសុខសូនគុំលោកនៃភូមិលោកនៃភូមិលោកនៃប៉ុអាចដំលោកធាអស់លោកមហាប្រជាពុទ្ធបរិស័ទដែរមានប្រវត្តិមានវត្តមានក្នុងលាកតរិទ្ធនាសម័យថ្ងៃច័ន្ទ13កើតខែពិសាឆ្នាំរោងឆស័កពុទ្ធសករា2567
្រឹងថ្ងៃទី20នៃខែឧសភាឆ្នាំ2024តាមពិតតែតាមបានเคยពិសិដ្ឋនិមន្តខ្ញុំកណាត់បានទៅតែនិមន្តទៅមកសម្ដែងទៅក្នុងវិសេសនេះនៅឱកាសនៃបុណ្យនៃសមិទ្ធផលនិងដំណាក់កាលទី1នៃការកសាងព្រះវិហារទៅប៉ុន្តែដល់មកជួបដល់សេះភ្លើងអើយនេះចាំឲ្យវិធីទៅទៅហើយចាំមានសំណាងព្រះមន្ត្រីសង្ឃែសំណាងអើយគណៈអង្គជាតិការឲ្យភាពស្រុកទៅរួមដូចជាចាំឲ្យវិធីបានបានជាចំព្រៀននៅក្នុងរបៀបវិរៈនេះជាបណ្ណាខ្ញុំមិនបានសម្ដែងពីធម៌វិសេសទេសនាអីទេព្រមតែជួយជាធម៌កថាខ្លះខ្លះក្នុងអង្គវិធីទីទាំងមូលដើម្បីបានវិទេពេលជួយពួកបណ្ណាពុទ្ធជាតែតោះលោកឥស្រីមកជាពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិវិញវត្តមានក្នុងទីនេះតាមរបាយការណ៍របស់ព្រះនិពន្ធទទួលចាតិកាព្រះអង្គបានរៀបរាប់ពីបុព្វហេតុនៃការកសាងកើតឡើងជីវិតអរាមក្នុងទឹកដីនេះស្រុកសោនិគមខេត្តសៀមរាបនំធំទៅទាំងត្រង់ឯងចង់មកតោងខ្ញុំចន់មួយទៀតខ្ញុំទៅតោងគេចន់មួយទៀតមានការកសាងបាននៅមហាសមិទ្ធផលផ្សេងផ្សេងច្រើនតាំងតពីសាលាវិបស្សនាសាលាឆាន់ក៏ដូចជាជាវិទ័យពង្រីកទំហំបរិវេណវត្តកសាងព្រះសក្យមុនីចេតិយកសាងប្រាង្គប្រាសាទកសាងប្រព័ន្ធទឹកក៏ដូចជាការកសាងនៅបន្ទប់ទឹកផ្សេងផ្សេងទៀតដែរគឺសព្វតែជាការលំបាកមួយក្នុងចំណោមការលំបាកផ្សេងផ្សេងទៀតដែរញ៉ាំសមិទ្ធផលទាំងអស់នេះឯកតាគុណាគុណម្ចាស់អស់លោកពុទ្ធបរិស័ទទាំងឡាយកាលដែលកសាងវាជារឿងមួយដែលលំបាកប្រព្រឹត្តមែនហើយប៉ុន្តែរឿងដែលលំបាកលើសពីការកសាងទៅទៀតនោះគឺការពេលដែលកសាងហើយត្រូវថែទាំរបៀបម៉េចព្រោះរាល់សំណង់ទាំងអស់ដែលបានកសាងមកនេះគឺសត្វតែចាយដែលកំឡុងញើសឈាមរបស់ពុទ្ធបរិស័ទរបស់ព្រះសង្ឃរបស់អាចារ្យគណៈកម្មការដែលការចាយអំពីពុទ្ធទាំងអស់ហ្នឹងហើយបានហើយគេសន្និមត់សម្បត្តិនោះថាជាសម្បត្តិធម៌បានហើយតែកត់ទាំងវិហារទាំងសាលាកាលណាមានអាយុចាប់ពី60ឆ្នាំឡើងចាប់ពី50ឆ្នាំតឡើងទៅគឺ
បានចាប់ទុកជាសម្បត្តិរបស់មនុស្សជាតិរបស់ជនជាតិមួយអញ្ចឹងសំណងរបស់វត្តអារាមនេះមិនមែនជាផ្ទះសំណាក់មិនមែនជាកន្លែងឯកជនណា